ស្ដីអ្នកនរគ្នាព្រោះតឡំជួយខ្ញុំម្ដងទៀតរីវ្យូអខោន Mobile Legend តម្លៃ50ដុល្លារដែលមានគុណលីជិនក៏ដូចជាក្រែងចុះឡាយបនតម្លៃ50ដុល្លារនេះអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ទិញអ្នកនរគ្នាត្រូវការឆែកជុកផេកពីខ្ញុំនេះខ្ញុំ show ខាងលើហ្នឹងតឡើយអ្នកនរគ្នារីវ្យូរបស់គ្នាជាមួយខ្ញុំបាទខណៈណាគេមានចិត្តសប្បុរសនៃរយអមឡំមួយ ມາຮ້ອຍແຊມສິບມື້ສະກິນດໍາລາຍ 50 ດໍາລາມີກຣັນເຈີກໍເລັກເຕີຈຸມຫນຶ່ງກູຊັນລີຈັນຈິໄດ້ຈິໂຕເຕີກໍກູຊັນລີຈັນນີ້ມີມາຄອບແຊມ 3 ខោគេនៅនេះតឡើយអ្នកតាមមើលស្គីនរបស់គ្នាជាមួយនឹងខ្ញុំបាទចេះស្គីនអ្នកតាមរកជាប្រេនីស្តាជាមួយនឹងខ្លោរីពីប្រទេសជាមួយនឹងគីមីស្តាខ្លោស្តាជាមួយនឹងស្គីនវីទូសូរីអេកគឺឈុនស្តាជាមួយនឹងដូស្តាករណាខេជាមួយនឹងខ្លោរីពីប្រទេសហើយនឹងស្តាជាច្រើនទៀតអ្នកនេះតាមមើលបានក្រេនជើកឡេកទ័រជាមួយនឹងស្គីនស្តាជាច្រើនជូស្តាស្ពេសលជាមួយនឹងអឌីសស្ពេសលមានទូអាជាស្រ័យអាដុសអឹម1 ជាមួយនឹងស្តាជាច្រើនអ្នកគ្នាទៅកែមើលបានអាដុសពីកជាមួយនឹងរ៉ូជើពីកមានពីកជាមួយនឹងក្រេនជើឡាយបនលីងពីកជាមួយនឹងលូឡាយបនគឺឈុនលីចិនជាមួយនឹងស្ពេសលជាច្រើនទៀតអ្នកគ្នាទៅកែមើលបានមានដូចជាអាលីស្ពេសលគ្រីជាមួយនឹងប្រូណូគឺឈុនជាមួយនឹងកេតេតាហើយជាមួយនឹងហ្វ្រេនកូហើយនឹងហ្វ្រេនកូជាមួយនឹងហាយាប៊ូសាស្ពេសលហើយហ្វិនីស្ពេសលហើយលីចិនទៀតអ្នកគ្នាទៅកែមើលបាន ហើយរួចអូខេអខណ្ណណាគឺតម្លៃ50ដុល្លារបើសិនជាអ្នកនរគ្នាចង់ទិញអ្នកនរគ្នាត្រូវការឆែកជោគភ័យវិញម៉ានហើយខ្ញុំធានាសម្រាប់ជួយអ្នកនរ 100% បាទ